ចំណែកឯទូកគូទី78ទូកគូទី78ទូកគូទី78ក៏បានបោះគួយយ៉ាងលឿនលយមកហួសកងពន្ធទី2ហើយដែរតែទូកខ្សែទឹកខាងក្នុងមានឈ្មោះថាសារាយផ្កាយព្រឹកពាក់ផ្លាកលេខ084ដែលជាទូករបស់ខេត្តកំពង់ចាមចំណែកឯទូកខ្សែទឹកខាងក្រៅមានឈ្មោះថាបារមីរាជសីសែនជ័យពាក់ផ្លាកលេខ086ដែលជាទូករបស់កងទ័ពជើងគោកចាទូកខ្សែទឹកខាងក្រៅនោះកំពុងតែមានព្រៀបហើយដកខ្លួនបន្តិចម្ដងពីដៃគូប្រកួតរបស់គាត់ហើយគឺដកខ្លួនដាច់ពាក់កណ្ដាលទូកតែម្ដងចាឥឡូវនេះឃើញថាទូកខ្សែទឹកខាងក្រៅដែលមានឈ្មោះថាបារមីរាជសីសែនជ័យដែលជាទូករបស់កងទ័ពជើងគោកគឺគាត់ទទួលបានជ័យជំនះនៅក្នុងថ្ងៃទី3ជើងទី1ទី78ក៏បានបន្ថែមលបឿនឆ្លងកាត់កងពន្ធទី2ហើយដែរគូទី78ខ្សែទឹកខាងក្នុងបារមីរាជសីសែនជ័យគឺជាទូកកងទ័ពជើងគោកចំណែកឯខ្សែទឹកខាងក្រៅសារាយផ្កាយព្រឹកក៏មិនធម្មតាដែរជាមួយនឹងកងទ័ពជើងគោកបារមីរាជសីសែនជ័យស្រីសន្ធោខេត្តកណ្ដាលសារាយផ្កាយព្រឹកប្រហាក់ប្រហែលគ្នានៅក្នុងគូទី78បាទនៅស្មើគ្នាតែខ្សែទឹកខាងក្រៅបាទមានព្រៀបតែខ្សែទឹកខាងក្នុងក៏បន្ថែមលបឿនដោយចាក់យោងមួយបាទនៅសល់3ខ្ទង់ទៀតទេសល់តែមួយខ្ទង់ទេបាទសូមទុកជូនគណៈកម្មការបច្ចេកទេសរវាងបារមីរាជសីសែនជ័យកងទ័ព